ស្វាគមន៍និងសួស្តីទៅកាន់អ្នកទាំងអស់គ្នាថ្ងៃនេះរៀងប្លែកបន្តិចហើយដោយលើកនេះខ្ញុំសូមណែនាំពី Xiaomi TV Box S 4K មូលហេតុដែលខ្ញុំយកវាមកបង្ហាញគឺដោយសារតែនេះជាឧបករណ៍រំសាយអារម្មណ៍សម្រាប់ចក្ខុឬនិយាយបានថាចំណីភ្នែកព្រោះយើងអាចមើលវីដេអូនិងរឿងបានច្រើនមែនទែនកុំថាឡើយរឿងអូខេពេលបើកប្រអប់យើងបានសៀវភៅណែនាំខ្សែ HDMI Power Adapter តេឡេបញ្ជានិងជាចុងក្រោយគឺ Xiaomi Android TV Box S ហើយនេះជា version សកលមិនមែន version ចិនទេ TV Box នេះមានរាងការ៉េទំហំ 9.52 cm គុណនឹង 9.52 cm រីឯកម្រាស់វិញគឺ 1.67 cm ជាមួយនឹងទម្ងន់ 147 ក្រាមផ្នែកបាតខាងក្រោមមានរុនតូចៗសម្រាប់បន្ថយកម្ដៅនិងផ្នែកខាងលើមាន logo Mi ស្រោបដោយជ័រគ្រាតគុណភាពល្អមួយរីឯនៅផ្នែកចំហៀងនិងមុខមានខ្សែឆ្នូតឈូសដេញជុំវិញលើកលែងតែនៅផ្នែកខាងក្រោយមានរុនអុក 3.5 មីលីម៉ែត្របង្កប់ដោយភ្លើង LED ពណ៌ក្រហមដើម្បីបង្ហាញថាកំពុងដំណើរការរុន HDMI 2.0A សម្រាប់បញ្ជូនរូបភាពនិងសំឡេងអាចអូសបានដល់ 4K 60 frame ក្នុង1វិនាទីរុន USB 2.0 និងជាចុងក្រោយគឺរុន DC port សម្រាប់ធ្វើការទទួលថាមពលពី Power Adapter ដែលភ្ជាប់មកស្រាប់TV Box នេះដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android TV រត់ដោយ CPU Cortex A53 Quad-core 64 bit GPU Quad-core Mali 450 RAM 2GB ជាប្រភេទ DDR3 Memory 8GB ជាប្រភេទ eMMC Support Bluetooth 4.1 និង Wi-Fi ដល់ទៅ 5GHz ឯណោះអាចអូសវីដេអូបាន 4K 60 frame HDR គាំទ្រដោយសំឡេង Dolby Audio និង DTS ជាប្រភេទ 3-dimensional surround sound system ប៉ុន្តែវាអាស្រ័យទៅលើ speaker ដែលយើងមានដែរមានជ្រុំ Cast Built-in និង Google Assistant ចំណែកឯ tele វិញមានរាងស្អាតមែនទែនវាមានប៊ូតុងចំនួន 14 រួមមានប៊ូតុងបិទបើកប៊ូតុង Google Assistant ដោយវាមាន microphone ភ្ជាប់មកជាមួយនឹង tele នេះស្រាប់ដូចនេះយើងអាចបញ្ជាដោយសំឡេងផ្ទាល់ជាមួយនឹង tele នេះបានសម្រាប់កម្លាំងម៉ាស៊ីនពេលនេះយើងអាចអូសកម្មវិធីទូទៅបានយ៉ាងរលូនព្រមទាំងអាចអូសហ្គេមតូចៗបានទៀតផងដោយអ្នកទាំងអស់គ្នាអាចភ្ជាប់ជាមួយនឹងដៃហ្គេមតាម USB ឬ Bluetooth ក៏បានដែរឬយើងអាចភ្ជាប់ mouse keyboard ក៏បានអូខេឥឡូវចូលមកវិធីដំឡើងដោយយើងត្រូវភ្ជាប់ភ្លើងភ្ជាប់ HDMI ទៅទូរទស្សន៍ slide monitor ឬអេក្រង់ផ្សេងៗដោយតម្រូវឲ្យមានរុន HDMI បន្ទាប់មកដាក់ថ្ម tele ទំហំ A3 ដងជាការស្រេចចំពោះកម្រិតបង្ហាញអាចរត់ដល់ 4K 60 frame ទោះបើតែបង្ហាញយើងត្រឹម Full HD 18ក៏ដោយក៏ដំណើរការរបស់វានៅតែលឿននិងរលូនល្អដដែលប៉ុន្តែប្រសិនបើអ៊ីនធឺណិតរបស់អ្នកយឺតបើកត្រឹម Full HD គឺល្អបំផុតហើយការបង្ហាញនៅតែច្បាស់លឿនរលូននិងមិនធ្វើឲ្យយើងថាមចិត្តរឿងអ៊ីនធឺណិតតាក់ៗឡើយហើយនេះគឺជាបទពិសោធន៍ផ្ទាល់របស់ខ្ញុំអូខេចំពោះ app និងកម្មវិធី game ជាច្រើនយើងអាចរកបាននៅក្នុង Play Store ដូចជា YouTube, Godi, Netflix ជាដើមនិង game មួយចំនួនជាច្រើនទៀតដោយឥឡូវនេះចឹងខ្ញុំកំពុងតែលេង Extreme ឃើញថាកម្រិតរូបភាពដំណើរការគឺលឿននិងរលូនល្អហើយយើងក៏អាចលេង game ផ្សេងៗទៀតបានដោយភ្ជាប់ជាមួយនឹងដៃ gameបន្ទាប់មកយើងនិយាយអំពី tele នេះម្ដងមិនត្រឹមតែអាចបញ្ជាដោយប៊ូតុងនោះទេយើងក៏អាចបញ្ជាវាដោយសំឡេងបានទៀតផង Open YouTube and play my video ហើយវាក៏អាចដើរតួជា Google Assistant ផងដែរអាចបិទបើកកំពូលភ្លើងសួរពីអាកាសធាតុជាដើមឥឡូវចូលមកកាន់ជ្រុំ Cast Built-in ជាទូទៅនៅលើ Android TV Box ផ្សេងៗយើងមិនងាយរកពាក្យថាជ្រុំ Cast Built-in នេះទេដោយយើងអាចចែករំលែករូបភាពឬវីដេអូពីទូរស័ព្ទទៅ Android TV បាន
ដូចជា Facebook ឬ YouTube ជាដើមរើសយកវីដេអូមួយមកចុចលើរូបនេះទៅជ្រើសរើសយក TV Box មួយណាដែលយើងចង់បង្ហាញប្រសិនបើមាន2 Boom Big ឬមួយទៀតយើងចង់បង្ហាញអេក្រង់ឬដំណើរការលើទូរស័ព្ទរបស់យើងក៏បានដោយចូលទៅកាន់ app មួយឈ្មោះថា Home យើងអាច download វាបាននៅលើ Play Store ឬ App Store បើកវាមកហើយចុចលើឈ្មោះ TV Box ដោយខ្ញុំដាក់ថា Bedroom TV បន្តមកទៀតចុចលើពាក្យថា Cast My Screen Bang យើងនឹងទទួលបានបទពិសោធន៍ថ្មីៗជាច្រើនដូចជាការធ្វើបទបង្ហាញការលេងហ្គេមមើលវីដេអូផ្សេងៗទៀតលើអេក្រង់ដ៏ធំនេះហើយជាពិសេសជាងនេះទៅទៀតនោះគឺរឿងជប៉ុន Attack the Titan ប្រសិនបើអ្នកយកវាទៅប្រៀបធៀបជាមួយនឹង Android មួយចំនួនវិញគឺយើងអាចមើលឃើញថាកម្លាំងម៉ាស៊ីនខ្លាំងជាងប៉ុន្តែសម្រាប់ប្រព័ន្ធដំណើរការគឺមិនរលូនដូច Mi Box S នេះទេហើយគ្មានជ្រុង Cache ទៀតអ្នកទាំងអស់គ្នានេះគ្រាន់តែជាគំនិតនិងការយល់ឃើញរបស់ខ្ញុំតែប៉ុណ្ណោះប្រសិនបើអ្នកទាំងអស់គ្នាមានទូរទស្សន៍ធម្មតាវានឹងប្រែក្លាយទូរទស្សន៍របស់លោកអ្នកទៅជាទូរទស្សន៍3ឆ្លាតឬ Smart TV បានអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាយល់យ៉ាងណាដែរចំពោះ Android TV Box នេះសូម comment បន្តិចមកបើសិនបើមានចម្ងល់ឬអ្វីចង់បន្ថែមអ្នកទាំងអស់គ្នាក៏អាច comment នៅខាងក្រោមហើយជួបគ្នានៅវីដេអូក្រោយទៀត